សនិកជនចិត្តីមិត្ត្រៃមនុស្សជាង1100នាក់បានឆ្លង Covid-19 ខណៈពលមេនអ្នកជំងឺ Covid-19 ថ្មីបានបាត់បង់ជីវិតនោះទេក្នុងរយៈពេល24ម៉ោងចុងក្រោយដូចនេះនៅទូទាំងប្រទេសវៀតណាមនាថ្ងៃពុតិ5ខែតូឡាឆ្នាំ2022 ក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃពុទ្ធបានប្រកាសរកឃើញករណីឆ្លងថ្មីថ្មីនៃជំងឺកូវីដ -19 ចំនួន1195ករណីទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបាទតាមការចិញ្ចែងសាយដោយទីភ្នាក់ងារសារព័ត៌មានសិនហួរនៅថ្ងៃទី5ខែតុលាឆ្នាំ2022ទោះជាយ៉ាងណាក្នុងរបាយការណ៍ថ្ងៃពុទ្ធវៀតណាមពុំបានរកឃើញករណីអ្នកស្លាប់ថ្មីបន្ថែមទៀតទេកត្រឹមថ្ងៃទី5ខែកញ្ញាឆ្នាំ2022វៀតណាមមានករណីឆ្លងក្នុង ពី19សរុបនៅទូទាំងប្រទេសចំនួន11លាន4533529នាក់ក្នុងនោះអ្នកជំងឺជាសត្វបាល់ចំនួន10លាន5945844នាក់និងស្លាប់សរុបចំនួន43151នាក់